Good morning ពុកម៉ែបងប្អូនជួបជាមួយនឹងខ្ញុំបាទប្រូលីនគេប្រូសាលីមិញហូទៀតហើយអូខេនៅក្នុងថ្ងៃនេះបងប្អូនខ្ញុំបាទនឹងធ្វើឃ្លីបវីដេអូ vlog ឲ្យពុកម៉ែបងប្អូនគ្នាទស្សនារសាតថ្ងៃនេះគឺជាថ្ងៃដែលអស់បងខ្ញុំអញ្ចឹងតែខ្ញុំបាទក៏មានពេលតនេះដែរក៏ឆ្លៀតធ្វើឃ្លីបវីដេអូ vlog ឲ្យពុកម៉ែបងប្អូនគ្នាទស្សនាហ្នឹងហើយអូខេមុននឹងយើងទៅទស្សនាឃ្លីបវីដេអូ vlog នៅក្នុងព្រឹកនេះបងប្អូនយើងទៅទស្សនាអំពីសកម្មភាពជារៀងរាល់ថ្ងៃដែលខ្ញុំបាទក្រោយពីគេងហើយមានទឹកដោះថ្មីអូខេឥឡូវយើងទៅទស្សនាដល់អ្នកគ្នាជាមួយនឹងសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំបាទប្រូលីនគេប្រសាលីមីងហូសួស្តីអ្នកនាងសូមបាទសម្រាប់ការជួបកម្មវិធីប្រូលីនគេអ្នកនាងហើយឥឡូវនេះខ្ញុំបានអត់ដល់ចូលហើយនឹងកន្លែងមកតឹងហ្នឹងហើយហើយយើងនៅនៅទីនេះស្អាតមែនតែពេលល្ងាចហ្នឹងហើយនេះថាកាប់ពីប្រមាណពីថ្ងៃទីស្អាតទៅជាប់ពីម៉ូតូហើយឆែកពីម៉ូតូហ្នឹងហ្នឹងហើយចឹងទៅក៏រៀងយូរតិចព្រោះឯងខ្ញុំចាំយូរហ្នឹងហើយចឹងទៅក៏ធ្វើខឹងខ្ញុំដែរហ្នឹងហើយអត់ទេហ្នឹងហើយឥឡូវយើងបាននាំកាត់ម្លេងនៅមកតឹងហើយកំពុងតែកំពុងអាយនឹងពួកហុងហ្នឹងហើយហើយតែប៉ុណ្្នឹងហើយមិនខ្ញុំជួយតែស្វាយម្នាក់ក្មេងមួយហ្នឹងហ្នឹងហើយតែកណ្ដួតលោកអាចយកចាំតែខ្ញុំមើលតែខ្ញុំគិតថាជួយថាមិនជួយតែហ្នឹងហើយអូខេហើយយើងទៅទៅខាងខាងទៅហ្នឹងហើយអូខេឥឡូវប្លុកយើងចាំនៅតតប្លុកនៅ60តទៀតព្រោះឥឡូវខ្ញុំមកសុំពេលបន្តិចសិនហ្នឹងហើយអូខេចាំពីទៀតយើងជួបគ្នានៅ60ញ៉ាំអីហ្នឹងអូខេអ្នកនាងឥឡូវយើងដាក់វីដេអូបង្ហាត់ឲ្យនឹងពួកពួកហំហ្នឹងហើយពី background ហ្នឹងងឹតហ្នឹងដូចថាបាទឥឡូវមកហ្នឹងមក5ទៀតហ្នឹង5កន្លះហើយជួយតាមវីដេអូឲ្យខ្ញុំឥឡូវយើងវីដេអូបង្ហាត់ឲ្យនឹងពួកហំហ្នឹងហើយអ្នកនាងនេះហ្នឹងចិត្តហើយហ្នឹងហើយជួយនៅបងជួយបងបាទប្រហិតហ្នឹងបូឡងហ្នឹងហើយខ្ញុំបានយកមកដល់ហើយហើយយើងមើលទៅនិយាយខ្ញុំទៅប្រហិតនេះដូចជាបន្លែតិចនេះដល់គ្នាហ្នឹងហើយវ៉ាវឥឡូវខ្ញុំញ៉ាំអីតិចសិនចាំតិចទៀតយើងបន្តប្លុកនៅ60តទៀតអូខេអ្នកនរអគ្នាឥឡូវខ្ញុំញ៉ាំហើយតិចទៀតខ្ញុំនឹងចេញទៅដល់60អ្នកនរអគ្នាហ្នឹងហើយត្រូវញ៉ាំអីតិចហើយផុតពីនោះទៅយើងទៅហូមវិញហ្នឹងហើយហើយគ្លីបវីដេអូយើងទៅប៉ុណ្ណឹងហ្នឹងអូខេឥឡូវយើងចាំតតគ្លីបវីដេអូតែ60ហ្នឹងហើយចាំទៀតរបស់នេះសួស្តីអ្នកនរហ្នឹងហើយខ្ញុំបាទសូមអធិស្ឋានផងដែលបានថតប្លង់នៅ60ប៉ុណ្ណឹងអ្នកនរទស្សនាដល់សារតាហើយខ្ញុំក៏អត់ចង់ញ៉ាំនំបញ្ចុកអញ្ចឹងទៅក៏យើងក៏បានថតនៅប្លង់នៅ60ប៉ុណ្ណឹងហ្នឹងហើយប៉ុន្តែយើងនឹងមានគ្លីបវីដេអូក្រោយទៀតដែលខ្ញុំបាននឹងថតនៅ60ប៉ុណ្ណឹងអ្នកនរបានទស្សនាតែពេលនេះតែប៉ុណ្ណឹងហ្នឹងអ្នកនរហ្នឹងហើយចាំជួបគ្នានៅគ្លីបវីដេអូបន្តទៀតជាមួយនឹងខ្ញុំបាទប្រូលីនគេប្រសាទលីអូខេហើយតែប៉ុណ្ណឹងហ្នឹងតែខ្ញុំចង់ប្រាប់អ្នកនរថានៅពេលដែលខ្ញុំបាទកាត់វីដេអូនឹងហើយខ្ញុំធ្វើការផុសហើយយើងនឹង
ជួបជាមួយនឹងវីដេអូ reaction នៃបទថ្មីមួយបទទៀតហ្នឹងហើយតើបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងនឹងជួយចុច like comment អ្នកមួយហ្នឹងបើអ្នកអត់ទាំងដែរជួយចុច subscribe ទេ subscribe អ្នកមួយដាក់លុបនឹងមិត្តសញ្ញាក៏ដឹងផងនៅខាងតាមដៃហ្នឹងហើយដើម្បីទទួលបានឯវីដេអូអំពី vlog ក៏ដូចជា reaction ថ្មីថ្មីសម្រាប់អ្នកនរគ្នាហ្នឹងហើយអូខេជួបគ្នានៅ clip video ក្រោយទៀតជាមួយខ្ញុំបាទ Pro Link K Pro សាលីមីងហូបាយ We'll be right back.